អឺទៅសើប៉ុន្តែដល់ពេលមើលហួសដលេទាំងអស់ រាប់រយកេះហ្នឹង បាទ រាប់រយកេះហ្នឹងហួសដលេទាំងអស់ហើយ។ បើសិនជាអំណោយរបស់លោកអ្នកអញ្ចឹងអត់បានបុណ្យទេ ចា លោកអ្នកយកទៅសម្លាប់គេតា ចា បាទ។ អញ្ចឹងបើបានជាធ្វើបុណ្យ បានជាធ្វើទាន កុំឲ្យអារបស់ខ្លួនឯងកវត្តចោល បាទ តិចច្រើនកុំឲ្យអារបស់ឯងកវត្តចោល។ អញ្ចឹងសូមអរគុណណាស់ចំពោះតំណាងក្រុមហ៊ុនដែលយកទៅជួយទានចំពោះអ្នកអត់ បាទ ប៉ុន្តែបើអ្នកមើលពីផលិតផលរបស់អ្នកហួស2 3 4 5ខែ មួយឆ្នាំក៏មាន បានន័យថាអ្នកទៅសម្លាប់គេហើយ ចាចា បាទ អ្នកទៅសម្លាប់គេហើយ។ អញ្ចឹងសូមអធិស្ឋានឲ្យកុំឲ្យអារបស់ដែលយើងកវត្តចោល របស់ដែលយើងប្រើលេងបានទៅឲ្យគ្នាអ្នកអត់ បាទ។ អញ្ចឹងសូមអធិស្ឋានទៅនឹងចុះ លើកឡើងតិចចុះ ព្រោះខ្ញុំទៅដល់ជួបអញ្ចឹងទៅជាភ្លេចនិយាយ ចា បាទ។ តែអរគុណចំពោះសន្តានចិត្តដែលធ្វើបុណ្យ ប៉ុន្តែសូមកុំឲ្យធ្វើបុណ្យសម្រាប់សម្រាប់អ្នកដតី បាទ។ ឥឡូវមិញនេះខ្ញុំដែលថាប្រុងប្រកាសរឿងម៉ូតូ ចា យប់មិញនេះមានចៅម្នាក់លួចម៉ូតូអូសចូលផ្សារ City Mall នៅចិត្តផ្សារថ្មី ចា បាទ ចិត្តខាងបូកផ្សារតាប៉ាង។ អញ្ចឹងម៉ូតូនេះមិនដឹងជាចៅនឹងលួចពីណាមកទេ ខ្ញុំគ្រាន់តែចង់បញ្ជាក់ប្រាប់តាមម្ចាស់ម៉ូតូអើយ បាទ ចៅលួចម៉ូតូអ្នកមកហើយ។ អញ្ចឹងបើសិនជាបងប្អូនណាជាម្ចាស់ម៉ូតូអាគប់ពណ៌ទឹកប្រាក់នេះ បាទ សូមអញ្ជើញមកយកម៉ូតូរបស់ខ្លួនដែលកំពុងតែឥឡូវនេះខាងសន្តិសុខផ្សារ City Mall គាត់ចាប់នៅក្នុងផ្សាររបស់គាត់ ឥឡូវបញ្ជូនទៅឲ្យប៉ូលីសប៉ុស្តិ៍ផ្សារថ្មី3 បាទ។ នេះម្ចាស់ម៉ូតូណាដែលមានស្លាកលេខភ្នំពេញ 1M 7944។ បើសិនជាបងប្អូនដែលបាត់ម៉ូតូប្រភេទគប់ជ្រុងពណ៌ទឹកប្រាក់ណា ចា ទឹកប្រាក់ ពណ៌ទឹកប្រាក់ដែលមានស្លាកលេខដូចខាងដើមហ្នឹង សូមអញ្ជើញណាទៅតំណាក់តំណងជាមួយនឹងប៉ុស្តិ៍ផ្សារថ្មី3 ដែលម៉ូតូរបស់អ្នកនៅទីនោះហើយ ចា បាទ បាទ។ អញ្ចឹងគាត់តែចង់ជូនដំណឹង ឃើញម្ចាស់របស់ពេលដែលគាត់បាត់គឺរន្ធត់ ចា ស្លុតដោយសាររបស់ដែលគាត់បាត់ទៅ ឃើញវិញ អ បាទ។ អញ្ចឹងឥឡូវប្រកាសឲ្យគាត់ដឹង បាទ បានចង់ដាក់មកមុនហ្នឹង ដែលម៉ោងទី1មិញដាក់ទៅវារូបអត់ទាន់ហ្នឹង បានផ្អាកវិញហ្នឹង បាទ។ ហើយរឿងមួយទៀតលោកអ្នក ម្សិលមិញនឹងចវាយក្រុងនិងមន្ត្រីរបស់សាលាក្រុង3 4 5នាក់ផ្អីផ្អែមមាត់ផ្អែមក ដោយសារតែឡើងលើចដើយន្តជាប់នៅក្នុងចដើយន្តប្រហែលជាជិត30នាទី ប្រហែលអ្នក បាទ បែប5 6នាក់ចវាយក្រុង បាទ បានអេ6នាក់អីតែ10នាក់ អូ ណែនហ្មងណា បាទ គេធំណា ហើយក្នុងនោះក៏មានអៃដាមប៉ាជាតិវងនៅដែរ បាទ នៅភ័យស្លន់សក់បាសសក់រៀងខ្លួនហ្មង អឺនៅចដើយន្ត ចដើយន្តដែលជាប់គាំងហ្នឹង ក្នុងចដើយន្តនៃមជ្ឈមណ្ឌលកំសាន្តលីឡា បាទ លីឡា អីទៅចឹងទៅណា លែងចង់ហ៊ានឡើងចដើយន្ត ឡើយឡើងចដើធម្មតាវិញ ចដើជើងវិញដូចហាត់ប្រានវិញ បាទ។ នៅមជ្ឈមណ្ឌលកំសាន្តលីឡាស្ថិតនៅក្នុងសង្កាត់ផ្សារដើមថ្កូវ ខណ្ឌចំការមន ចំទៅចឹងទៅណែ និយាយចឹងទៅលែងចង់នេះ ដល់ពេលវាជាប់គាំង ដល់ពេលធ្លាក់មកវិញ ស៊ឹបយកមក ដឹបយកមកនឹងមកធ្លាក់លេងនេះហ្នឹងងាប់ហ្មង បាទ។ អត់ទេ អត់លេងចូលជាមួយចដើយន្ត លែងសូវចង់ហ៊ានណាយ៉ាងនេះ ចដើជើងទៅ21ជាន់ចដើជើងដែរ អាហ្នឹងហាត់ប្រានពេញបន្ទុក ថ្ងៃក្រោយចង់ហាត់ប្រានអីទៅសុំឡើងលើចដើយន្ត អាចដើឡើងជើងនៅផ្ទះ អាគីខុនដូគេរាប់10ជាន់8ជាន់អីចឹងទៅ បាទ។ តោះឥឡូវវាយើង ចា ឥឡូវបន្តចូលរឿងជាបន្តទៀត គឺឈប់បុំខ្យល់រថយន្តហ្នឹងក៏ត្រូវ ចា គូគាត់អត់ចាក់លុកសោទេ ក៏ត្រូវជនសង្ស័យគឺបើកទ្វារលួចយកកាបូបលុយនិង laptop អស់មួយ។ ស្ត្រីជាអាជីវករលក់ដូរនៅផ្សារម្នាក់ គឺត្រឡប់មកពីប្រជុំនៅក្នុងក្រុមហ៊ុនវិញ គឺឈប់បូមខ្យល់រថយន្តហើយអត់បានលុកសោ ក៏ត្រូវជនសង្ស័យបើកទ្វាររថយន្តលួចយកកាបូបមួយនិង laptop មួយគ្រឿងទៅបាត់ដោយសុវត្ថិភាព កាលពីវេលាម៉ោង6:15នាទីព្រលប់ថ្ងៃទី26ខែឧសភា នៅទល់មុខមីក្រូហិរញ្ញវត្ថុស្ថាបនា Limited តាមផ្លូវជាតិលេខ4 ភូមិព្រៃព្រីងខាងជើង សង្កាត់ចំចៅ ខណ្ឌពោធិ៍សែនជ័យ។ ស្ត្រីរងគ្រោះគឺមានឈ្មោះថាឡុងអានីតាអាយុ25ឆ្នាំមុខរបរជាអ្នកលក់ដូរនៅផ្សារគឺមានទីលំនៅនៅភូមិដំណាក់អំពិលឃុំដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលគឺបានឲ្យដឹងថាមុនពេលកើតហេតុគឺគាត់ជិះរថយន្តវីស្តូពណ៌ក្រហមទើបនឹងចេញពីកម្មវិធីប្រជុំរបស់ក្រុមហ៊ុនលក់ផលិតផលមកដល់ចំណុចខាងលើគឺបានឈប់រថយន្តដើម្បីបូមខ្យល់កង់រថយន្តដោយមិនបានចាក់លុកសោទ្វាររថយន្តទេពេលដែលចុះពីលើរថយន្តទៅមើលជាងបូមខ្យល់រថយន្តក៏ស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូ Honda Dream ពណ៌ខ្មៅមួយគ្រឿងមកឈប់អែបហើយបើកទ្វាររថយន្តចូលទៅលួចយកកាបូបលុយនិង laptop អស់មួយគ្រឿងជិះចេញទៅបាត់ស្ត្រីរងគ្រោះបានបញ្ជាក់ប្រាប់ថានៅក្នុងកាបូបលុយគឺមានលុយចំនួន800ដុល្លារនិង20ម៉ឺនរៀលព្រមទាំងកាតគ្រីរថយន្តផងដែរហើយក្រោយពេលកើតហេតុគាត់មានអាការៈទន់ដៃទន់ជើងគឺបានទូរស័ព្ទហៅសាច់ញាតិឲ្យមកទទួលត្រឡប់ទៅផ្ទះវិញនិងបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ចោមចៅចា៎បាទព័ត៌មាននេះជាការជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ណាបើសិនជាអ្នកនេះសម្រាប់អ្នកមានឡានបើសិនជាយើងឈប់ទោះបីឈប់នោមក៏ដោយក៏ត្រូវតែឡុកសោដែរចា៎បាទតែថា